លោកស្រីទេពសោមុនីគឺជាមេឃុំ5អាណត្តិលោកស្រីបានចំណាយពេលវេលាជាច្រើននិងលះបង់អស់កម្លាំងកាយចិត្តដើម្បីចូលរួមលើកកម្ពស់សមភាព Gender ជាពិសេសស្ត្រីនិងក្មេងស្រីលោកស្រីទេពសោមុនីមានស្នាដៃជាច្រើននិងបានចូលរួមក្នុងការងារសង្គមដូចជាការពង្រឹងសមត្ថភាពនារីជាថ្នាក់ដឹកនាំភូមិឃុំការចុះអប់រំប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានឲ្យយល់ដឹងអំពីច្បាប់ទប់ស្កាត់អំពើហិង្សាក្នុងគ្រួសារនិងកិច្ចការពារជនរងគ្រោះច្បាប់អំពីការប្រឆាំងការជួញដូរស្ត្រីនិងកុមារការចុះអប់រំស្ត្រីមានផ្ទៃពោះទៅពិនិត្យផ្ទៃពោះឲ្យបានទៀងទាត់និងផ្សព្វផ្សាយអំពីភូមិឃុំមានសុវត្ថិភាពនិងបានចូលរួមដោះស្រាយបញ្ហានានារបស់ប្រជាពលរដ្ឋដោយឈរលើគោលការណ៍ស្មើភាពគ្នារយៈពេលដែលលោកស្រីធ្វើជាមេឃុំ5អាណត្តិលោកស្រីបានចូលរួមកសាងនូវសមិទ្ធផលជាច្រើនដូចជាផ្លូវថ្នល់ចំនួន16ខ្សែលូបង្ហូរទឹកចំនួន4កន្លែងប្រឡាយទឹកចំនួន16ខ្សែនិងបានចូលរួមទំនាក់ទំនងជាមួយអង្គការដើម្បីកសាងបង្គន់អនាម័យឲ្យមានគ្រប់ក្រុមគ្រួសារនៅក្នុងភូមិនិងបានអភិវឌ្ឍសាលារៀនបឋមសិក្សាអង្គបាសคล้ายទៅជាសាលារៀនគំរូនិងបានកសាងភូមិឃុំមានសុវត្ថិភាពនិងគ្មានអំពើចោរកម្មខ្ញុំជាមេឃុំខ្ញុំសូមអំពាវនាវក៏ដូចជាលើកទឹកចិត្តឲ្យក្មេងស្រីនិងស្ត្រីចូលរួមក្នុងកិច្ចការនយោបាយក៏ដូចជាចូលរួមក្នុងការអភិវឌ្ឍប្រទេសជាតិយើងនៅគ្រប់មន្ត្រីរាជការក៏ដូចជានៅឃុំទាំងមូលសហគមន៍ទាំងមូលដើម្បីទទួលបានជោគជ័យនិងចូលរួមអភិវឌ្ឍក្នុងសហគមន៍យើងឲ្យទទួលបានសម្រេចតាមអ្វីដែលយើងគ្រោងទុកនិងអនុវត្តទៅតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលរបស់យើងដែលរដ្ឋាភិបាលខំលើកទឹកចិត្តយើងឲ្យយើងធ្វើហើយយើងពង្រើយកតៅអត់បានអញ្ចឹងយើងត្រូវជឿជាក់លើខ្លួនយើងដោយផ្ទាល់គឺផ្ដើមចេញពីខ្លួនយើងដើម្បីអនុវត្តការងារហ្នឹង